អញ្ចឹងសូមបន្តស្វាគមន៍ប្រិមិត្តចូលរួមបាទជម្រាបសួរបាទអរគុណលោកអញ្ជើញហៅទូរស័ព្ទពីម្ដុំណាខ្ញុំមកចៅចិត្តដល់ទីប្រធានតាំងទៅជម្រាបសួរលោកប្រធាននៅក្នុងសង្គមតាយបងបាទអរគុណលោកចៅចិត្តសូមអញ្ជើញមានសំណួរអ្វីបាទសុខណាមកតែប្រកាសថាមានបតាថាហើយយើងពេលទៅក្នុងអូក្នុងមេខាងណាថាម៉េចដល់ពេលយើងចាប់អ្នកអាកប់មួយក្បាលគៀវនៅតៅឡុងនេះគេត្រូវទៅបាយតបអីចឹងទៅក្នុងនៃថាគេកំពុងដឹកនាំអីចឹងណាព្រោះគេកំពុងមានសម្បត្តិហ្នឹងណាបាទអញ្ចឹងបានជាចង់ទួលលោកប្រធានថាតើការយល់ឃើញរបស់លោកប្រធានដឹកនាំប្រទេសនេះប្រទេសនេះដូចជាប្រទេសខ្លួនឯងម្ល៉េះបដាច់មុខមកឲ្យក៏ប្រទេសហ្នឹងសម្រាប់ប្រជាប្រដ្ឋជាទូទៅហើយយើងជាក៏ជាតំណាងរបស់ជាប្រដ្ឋដែលជាប្រដ្ឋជ្រើសរើសអញ្ចឹងណាបាទតែបានយើងនឹងរួមនឹងបញ្ជាក់ថាទៀតលោកប្រធានចាក់ទុកប្រទេសជាទាំងខ្លួនជានុមរបស់ខ្លួនឯងឬក៏ដូចជាតំណាងឲ្យដឹកនាំប្រទេសទេចាំបានខ្ញុំមានយោបល់ពីបាទចាក់ព័ត៌មានអាចារ្យយល់ដឹងរបស់ខ្ញុំនឹងការចូលរួមគឺយោបាយបំផែខ្ញុំគាត់បច្ចេកលេងជាមួយថាលំដាប់ទីកោដែរគឺបន្តែត្រឹមដាក់តែអត់មកដាក់ឲ្យជូនហ្នឹងណាទេមានសំណួរទៀតទេមានប៉ុណ្ណឹងឯងខ្ញុំខ្ញុំខ្ញុំតរួមមួយទៀតចាំខ្ញុំទទួលថាខ្ញុំនិយាយពីរឿងសុខភាពនោះសុខភាពនោះថាអាចទៅបើសល់ចឹងដល់ពេលគេបង្កើតដាំប្រំបតានឹងចូលទៅនឹងថាលោកចាំផ្ដល់ជាយោបល់យ៉ាងម៉េចទៅមើលប្រាប់បាយជឿថាគេប្រើសល់សុខភាពមនុស្សចឹងណាហ្នឹងហើយចាំមកចូលរួមហ្នឹងបាទអរគុណលោកចៅចិត្តជំទាវសូមអញ្ជើញលោកប្រធានបាទអរគុណលោកចៅចិត្តខ្ញុំមិនចង់និយាយអំពីរឿងអីក្រៅពីច្បាប់ទេហើយខ្ញុំធ្វើប្រៀបខ្ញុំបានប្រៀបធៀបទៅនំហ្នឹងឲ្យស្រួលយល់ពីព្រោះយើងធ្វើនំកើតតើយើងមានម្សៅមានស្ករមានដូងមានអីហើយម្សៅស្ករដូងសពគ្រប់បែបយ៉ាងហ្នឹងគឺជាបរិបទអ្នកឲ្យយើងធ្វើនំហ្នឹងហើយយើងត្រូវមានកាតព្វកិច្ចធ្វើនំហ្នឹងឲ្យបានល្អទៅតាមជាប្រដែលចង់បានប៉ិនបើសិនជាអ្នកដែលខ្ញុំប្រៀបធៀបទៅរុយហ្នឹងណារុយវាមិនដែលមនុស្សល្អទេវាស៊ីតែល្មួកណាវាទុំតែរបស់អ្វីដែលស្បោកគ្រោកបើយើងនិយាយជាមនុស្សវិញគឺមនុស្សមិនគោរពច្បាប់មានគំនិតញុះញង់ដើរតែបំផ្លាញគេហើយមិនសូសួលគេទេពីព្រោះគាត់មានគំនិតខូចអានឹងខ្ញុំប្រៀបធៀបទៅរុយហើយដូច្នេះដើម្បីជូនជាបរិបទទាំងអស់គ្នាគ្រប់ឋានៈគ្រប់បណ្ណៈអ្នកចេះដឹងមិនចេះដឹងក៏យល់ដែរអំពីអ្វីដែលខ្ញុំនិយាយណាលោកចាស់ឬនឹងឯងហើយយើងគិតពីរឿងច្បាប់បើយើងធ្វើអ្វីទៅខុសច្បាប់គេតិចទៀនយើងមកយើងអានឹងគឺតួនីតិរបស់រដ្ឋាភិបាលទេមិនមែនតួនីតិខ្ញុំទេប៉ិនគ្រាន់តែខ្ញុំជម្រាបអ្វីដែលខ្ញុំអាចយល់បានខ្ញុំអាចជម្រាបបានប៉ិនធម្មតារដ្ឋាភិបាលទេណាអានឹងចឹងហើយដូច្នេះធម្មតាទេកាលណាយើងធ្វើអីទៅកើតណាលោកចិត្តណាធ្វើអ្វីទៅកើតតើតាលោកចិត្តនឹងកុំឲ្យអ្នកណាទៅរំខានលោកចិត្តបើលោកចិត្តកំពុងដាំបាយឬធ្វើអ្វីមួយដោយយកចិត្តទុកដាក់ហើយបើមានអ្នកទៅរំខានតាមូសខំហ្នឹងក៏លោកចិត្តផ្ទះមូសហ្នឹងឲ្យស្លាប់ដែរអាហ្នឹងខ្ញុំប្រៀបធៀបអញ្ចឹងណាលោកចិត្ត
មិនមែនខ្ញុំទុកនំនឹងជារបស់ខ្ញុំទេហើយប៉ុន្តែខ្ញុំនឹងជាក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់តែប៉ុណ្្នឹងដែលភារកិច្ចគឺពិគ្រោះផ្ដល់យោបល់ជូនទៅដល់រាជរដ្ឋាភិបាលជូនទៅដល់នាយករដ្ឋមន្ត្រីប៉ុណ្្នឹងប៉ុន្តែនំនឹងមិនរបស់យើងក៏ដូចជារបស់យើងដែររបស់គណៈបកណាដែលជាបរិបទប្រគល់អំណាចជូនគឺគណៈបកនឹងត្រូវទទួលខុសត្រូវនឹងសកម្មភាពរបស់យើងហើយបើយើងធ្វើមិនល្អប្រជាបរិបទឈប់បោះឆ្នោតឲ្យទៅគឺនឹងយ៉ាងហើយដូច្នេះគេធ្វើការនឹងមិនឲ្យមានរួយរោមទេណាលោកចិត្តហើយបើលោកចិត្តចង់ធ្វើរួយអានឹងរឿងរបស់លោកចិត្តទេណាលោកខ្លៃគ្មានអ្នកណាមួយអាចខាត់លោកចិត្តមិនឲ្យធ្វើជារួយទៅរំកានគេទេអានឹងអាស្រ័យទៅលោកចិត្តនឹងគិតទៅហើយទៅប៉ុណ្ណឹងហើយធនធានមនុស្សប្រាប់លោកចិត្តថាគណៈបកប្រជាជនគេមានធនធានមនុស្សច្រើនកម្រិតខ្ពស់ប៉ិតប្រកបមែនប៉ុន្តែធនធានយ៉ាងណាក៏ដោយក៏អត់មានកម្រិតដូចគ្នាដែរហើយដូចនេះគេចង់បានកម្រិតថ្មីបើលោកចិត្តនឹកឃើញថាលោកចិត្តមានកម្រិតរបស់លោកចិត្តនឹងសពគ្រប់គ្រាន់អស់ហើយហើយក៏គ្រប់គ្រាន់ទៅអានឹងសម្រាប់លោកចិត្តយល់ឃើញដែរខ្ញុំក៏មិនបខំដែរប៉ុន្តែធម្មតាគេត្រូវការកម្រិតថ្មីបើមនុស្ស10នាក់ទៅចែកគ្នាគេសំណពោចង់បានកម្រិត10នឹងខុសគ្នាបើសិនជា10នាក់នឹងកម្រិតដូចគ្នាមិនបានមិនបាច់មាន10នាក់ទេមានតែម្នាក់បានហើយណាលោកចិត្តណាសូមជៀសបានហើយប៉ុណ្ណឹងបាទលោកចិត្តដែរគាត់លើកឡើងថាតាលោកធៀមមានការដឹកនាំដាច់មុខដែរទេបាទហើយគាត់ប្រៀបធៀបទៅនំវិញអញ្ចឹងលោកធៀមក៏បានបញ្យល់ឲ្យថាការដឹកនាំមិនមែនដាច់មុខទៅលើបុគ្គលណាទេមែនទេលោកធៀមទេរឿងការដឹកនាំពេលណាដែលយើងត្រូវប្រើអាផ្ដាច់មុខត្រូវផ្ដាច់មុខហើយពេលណាយើងទទួលខុសត្រូវបើមិនជាយើងធ្វើនំអីមួយបើមិនជានំនឹងមិនឆ្ងាញ់គេបន្ទោសយើងហើយដូចនេះយើងផ្ដាច់មុខហើយខ្ញុំអត់ឲ្យមានរួយណាមកទុំទេខ្ញុំតែប្រកាច់ប្រកិនអស់មកប៉ិនបើសិនជាចំណុចណាមួយមិនបញ្ហាទេធ្វើទាំងអស់គ្នាអានឹងយើងចែកនេះធ្វើការទៅប៉ុន្តែបើសិនជាអ្នកណាមួយប្រគល់កិច្ចការខ្ញុំមួយថាអ្នកអាទ្វារនេះកុំឲ្យណាចូលសោះប្រកាសជាលោកច័ន្ទក៏មិនអាចចូលបានតែរុយមួយក៏ខ្ញុំមិនឲ្យចូលដែរអានឹងខ្ញុំប្រើអំណាចតកាពីព្រោះខ្ញុំទទួលខុសត្រូវនឹងកិច្ចការរបស់ខ្ញុំណាណាលោកច័ន្ទឲ្យបានជាចាចចាចាចាទៅលោកច័ន្ទសូមទុកលោកចិត្តលោកចិត្តបាទអរគុណច្រើនលោកធៀបបានបកស្រាយពន្យល់សំណួរលោកចៅចិត្តដែរហើយទូរស័ព្ទពីតពាំងកសាំងអញ្ចឹងយើងសូមបន្តស្វាគមន៍ប្រិមត្តចូលរួមបាទ